ជំរាបសួរអតិជនទាំងអស់គ្នាខ្ញុំបាទគុណណាន់បាទថ្ងៃនេះខ្ញុំនឹងធ្វើការលើកឡើងនៅព័ត៌មានក៏ដូចជាព្រឹត្តិការណ៍ផ្សេងៗដែលតាក់ទងទៅនឹងបំរែបំរួលនៅថ្លៃទីផ្សាររបស់យើងបាទថ្ងៃនេះយើងងាកមកចាប់អារម្មណ៍ទៅលើតម្លៃហាងឆេងមាសបាទដែលយើងឃើញថាហាងឆេងមាសគឺវាមានការស្ទុះងើបឡើងបន្ទាប់ពីវាមានការធ្លាក់ចុះបាទដែលការពីម្សិលមិញនោះគឺវាមានការធ្លាក់ចុះរហូតដល់តម្លៃ2314ដុល្លារក្នុងមួយអោនហើយក៏បានត្រឡប់ឡើងមកលើវិញរហូតដល់តម្លៃ2354ដុល្លារនៅក្នុងមួយអោនបាទយើងគិតទៅចំនួនប្រែប្រួលគឺ40ដុល្លារក្នុងមួយអោនតែបើយើងគិតជាដំឡឹងវិញគឺវាមានការប្រែប្រួលពីតម្លៃ2787ដុល្លារក្នុងមួយដំឡឹងឡើងរហូតដល់តម្លៃ2836ដុល្លារនៅក្នុងមួយដំឡឹងបាទយើងគិតទៅគឺស្មើនឹង49ដុល្លារនៅក្នុងមួយដំឡឹងនេះបើយើងផ្អែកទៅលើហាងឆេងអន្តរជាតិបាទតើតើទៅក្នុងមូលហេតុការពីម្សិលមិញដែលធ្វើឲ្យតម្លៃហាងឆេងមាសស្ទុះងើបឡើងត្រឡប់មកវិញបន្ទាប់ពីវាបានធ្លាក់ចុះទៀតនោះបាទគឺដោយសារតែតើតើទៅក្នុងទិន្នន័យ ISM PMI របស់សហរដ្ឋអាមេរិកដែលចេញផ្សាយការពីម្សិលមិញនៅវេលាម៉ោង 8:45 ទីនិងម៉ោង9យប់នោះបាទគឺមានការបង្ហាញអំពីទិន្នន័យមួយមិនល្អនោះទេបាទដែលបង្ហាញអំពីមានការធ្លាក់ចុះខ្សោយនៅស្ថានភាពសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកដូច្នេះហើយទើបធ្វើឲ្យប្រាក់ដុល្លារវាមានការធ្លាក់ចុះបាទហើយជំវិញទិន្នន័យទាំងអស់នោះក៏ជាកត្តាមួយជំរុញឲ្យធនាគារកណ្ដាលរបស់សហរដ្ឋអាមេរិកឬក៏យើងហៅថា Fed នោះគឺគេនឹងមានការបង្កើននៅក្នុងការសម្រេចចិត្តក៏ដូចជាការពិនិត្យមើលតាមដានលើស្ថានភាពបែបនេះគឺគេនឹងអនុវត្តគោលនយោបាយរូបិយវត្ថុរបស់គេគឺនៅក្នុងការកាត់បន្ថយអត្រាការប្រាក់នៅក្នុងឆ្នាំនេះបាទក៏តែទោះបីជាយ៉ាងណាក៏ដោយក៏គេមិនទាន់បានបញ្ជាក់ឲ្យបានច្បាស់លាស់ 100% នៅឡើយនោះទេនៅក្នុងការអនុវត្តនៅក្នុងការកាត់អត្រាការប្រាក់របស់គេដោយគេផ្អែកទៅលើទិន្នន័យសេដ្ឋកិច្ចជាប់ជាប្រចាំឬក៏ជាទិន្នន័យសេដ្ឋកិច្ចជាក់ស្ដែងតែម្ដងបាទជាពិសេសគឺនៅក្នុងសប្ដាហ៍នេះគឺមានទិន្នន័យសេដ្ឋកិច្ចដ៏សំខាន់ផងដែរសម្រាប់សហរដ្ឋអាមេរិកបាទដែលនៅក្នុងថ្ងៃនេះផងដែរគឺនឹងចេញពីទិន្នន័យតកតងទៅនឹងទីផ្សារការងាររបស់សហរដ្ឋអាមេរិកហើយសម្រាប់ទិន្នន័យការព្យាករណ៍របស់គេផងដែរគឺគេបានបង្ហាញថាមានការធ្លាក់ចុះបើធៀបជាមួយទិន្នន័យការពីមុនបាទដែលទិន្នន័យដែលគេព្យាករណ៍នោះគឺមាន 8.37 ឬក៏មីលានដែលធៀបជាមួយទិន្នន័យចាស់នោះគឺ 8.49 មីលានអញ្ចឹងយើងបង្ហាញឲ្យឃើញថាទិន្នន័យនេះគឺមានការធ្លាក់ចុះប៉ុន្តែទោះបីយ៉ាងណាក៏ដោយវាគ្រាន់តែជាការព្យាករណ៍តែប៉ុណ្ណោះបាទហើយសម្រាប់ទិន្នន័យជាបន្តបន្ទាប់ទៀតនោះនៅក្នុងសប្តាហ៍នេះបាទដោយដែរទាំងអស់គ្នាបានឃើញនៅក្នុងតារាងនេះហើយគឺឃើញថាវាសិតជាទិន្នន័យមួយសំខាន់តែបង្ហាញពីស្ថានភាពសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកផងដែរក៏ប៉ុន្តែទោះបីយ៉ាងណាក៏ដោយនៅក្នុងសប្តាហ៍នេះគឺទោះបីជាមានទិន្នន័យសំខាន់ជាច្រើនក៏ប៉ុន្តែ Trader ទាំងអស់ឬក៏អ្នកវិនិយោគទាំងអស់គឺធ្វើការផ្ដោតទៅលើទិន្នន័យដែលនឹងចេញនៅក្នុងថ្ងៃសុក្រនេះតែម្ដងបាទគឺតកតងទិន្នន័យ Non Farm Payroll ដែលជាទិន្នន័យមួយសំខាន់ប្រចាំខែរបស់សហរដ្ឋអាមេរិកដែលបង្ហាញជារួមអំពីប្រាក់ចំណូលរបស់ប្រជាជនរបស់គេប្រសិនបើទិន្នន័យមួយនេះបង្ហាញមកពីភាពកំសោយនៃប្រាក់ចំណូលរបស់ប្រជាជនសហរដ្ឋអាមេរិកនោះបង្ហាញឲ្យឃើញថាសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកគឺមានការធ្លាក់ចុះយ៉ាងខ្លាំងដូច្នេះធនាគារកណ្ដាលអាចនឹងមានវិធានការនៅក្នុងការកាត់បន្ថយអត្រាការប្រាក់របស់គេក្នុងពេលឆាប់ៗនេះក៏ប៉ុន្តែផ្ទុយទៅវិញប្រសិនបើទិន្នន័យសេដ្ឋកិច្ចចេញមកល្អប្រសើរនោះបង្ហាញឲ្យឃើញថាស្ថានភាពសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកគឺអាចមានការងើបត្រឡប់ឡើងវិញទោះបីជាយឺតយ៉ាវបន្តិចក៏ដោយក៏វាជាកត្តាមួយដែលមិនបានជំរុញក៏ដូចជាបង្ខំឲ្យធនាគារកណ្ដាលរបស់សហរដ្ឋអាមេរិកធ្វើការកាត់បន្ថយអត្រាការប្រាក់នោះទេដោយដែលអតិជនក៏ដូចជាអ្នកវិនិយោគទាំងអស់គ្នាបានដឹងហើយតកតងទៅនឹងការកាត់បន្ថយអត្រាការប្រាក់ឬក៏ការដំឡើងអត្រាការប្រាក់របស់ធនាគារកណ្ដាលរបស់សហរដ្ឋអាមេរិកគឺជារឿងមួយដែលពិបាកនៅក្នុងការសម្រេចចិត្តមែនទែនអាចនិយាយពី
ម៉ាត់យ៉ាងខ្លីថាចោះទឹកក្រពើឡើងលើខ្លាណាក្នុងនោះមានន័យថាបើកាត់ក៏ប៉ះពាល់បើមិនកាត់ក៏ប៉ះពាល់ដូច្នេះហើយទើបធនាគារកដាលរបស់សហរដ្ឋអាមេរិកធ្វើការពិនិត្យយ៉ាងយកចិត្តទុកដាក់មែនទែនអំពីទិន្នន័យសេដ្ឋកិច្ចដែលបង្ហាញអំពីស្ថានភាពសេដ្ឋកិច្ចជាក់ស្ដែងរបស់សហរដ្ឋអាមេរិកដូច្នេះសូមអ្នកវិនិយោគទាំងអស់ក៏ដូចជាអតីតជនទាំងអស់ធ្វើការតាមដានយ៉ាងយកចិត្តទុកដាក់ដើម្បីឲ្យដឹងថាតើស្ថានភាពនៅក្នុងការអនុវត្តគោលនយោបាយរបស់វិធរបស់គេនោះគឺគេនឹងអនុវត្តបែបណាអតីតជនក៏ដូចជាអ្នកវិនិយោគទាំងអស់នឹងទាញយកឱកាសនេះដើម្បីធ្វើការវិនិយោគដើម្បីទទួលបានផលចំណេញបន្ទាប់ទៀតនេះយើងងាកមកចាប់អារម្មណ៍ទៅលើតម្លៃប្រេងវិញម្ដងតម្លៃប្រេងកាលពីម្សិលមិញវាមានការធ្លាក់ថ្លៃយ៉ាងគំហុកតែម្ដងរហូតទៅដល់តម្លៃ74ដុល្លារនៅក្នុងមួយបារ៉ែលហើយបន្តធ្លាក់ថ្លៃមកដល់ថ្ងៃនេះរហូតដល់តម្លៃ73ដុល្លារក្នុងមួយបារ៉ែលផងដែរមានមូលហេតុចម្បងមួយដែលធ្វើឲ្យតម្លៃប្រេងវាមានការធ្លាក់ថ្លៃខ្លាំងបែបនេះកាលពីថ្ងៃអាទិត្យមានការប្រជុំរបស់អង្គការ OPEC ដែលនិយាយអំពីការកាត់បន្ថយក៏ដូចជាការផលិតប្រេងដើម្បីផ្គត់ផ្គង់ទៅលើទីផ្សារពិភពលោកជាលទ្ធផលដោយមិនបានការរំពឹងទុកនោះទេដែលគេបង្ហាញនឹងឲ្យឃើញថាតកតងទៅនឹងការផលិតប្រេងរបស់ខាងអង្គការ OPEC គឺវាមានការបញ្ច្រាស់ពីអ្វីដែលជាការរំពឹងទុករបស់គេដែលគេរំពឹងទុកថានឹងមានការកាត់បន្ថយបន្ថែមទៀតអំពីការផលិតប្រេងដើម្បីផ្គត់ផ្គង់ទៅលើពិភពលោកក៏ប៉ុន្តែនៅក្នុងសមាជិកទាំងអស់នៃអង្គការ OPEC គឺមានចំនួន8ប្រទេសដែលគេបានបដិសេធនៅក្នុងការដែលមិនចូលរួមនៅក្នុងការកាត់បន្ថយការផលិតតែបែរជាបង្កើនការផលិតឲ្យបានច្រើនជាងមុនទៅវិញដើម្បីផ្គត់ផ្គង់ទៅលើទីផ្សារពិភពលោកក៏ប៉ុន្តែបើយើងមើលទៅលើតម្រូវការជាក់ស្ដែងរបស់ទីផ្សារពិភពលោកគឺកំពុងតែមានការធ្លាក់ចុះដែលមានការធ្លាក់ចុះនោះគឺដោយសារតែស្ថានភាពសេដ្ឋកិច្ចរបស់ពិភពលោកគឺកំពុងតែមានការ slow down ឬក៏មានការធ្លាក់ចុះនេះឯងដែលធ្វើឲ្យតម្រូវការប្រេងគឺវាមានការធ្លាក់ចុះផងដែរក៏ប៉ុន្តែទោះបីយ៉ាងណាក៏ដោយយើងត្រូវដឹងថាប្រេងជាវត្ថុកម្រវាជាវត្ថុធម្មជាតិមួយដែលមិនអាចកាត់ឡើងវិញនោះទេខ្លាញ់នេះហើយដែលបង្ហាញឲ្យឃើញថាតម្រូវការប្រេងគឺនៅតែមាននៅក្នុងពេលអនាគតហើយការធ្លាក់ចុះបែបនេះក៏ជាឱកាសមួយសម្រាប់អ្នកវិនិយោគទាំងអស់នៅក្នុងការធ្វើការទិញប្រេងឡើងផងដែរដើម្បីទទួលបានផលចំណេញអរគុណសម្រាប់ការតាមដានទស្សនានៅវីដេអូរបស់យើងខ្ញុំជាចុងក្រោយខ្ញុំបាទគុណណាន់សូមអរគុណសូមជម្រាបលា GFG Investment Now everyone can trade gold